วยปีใบบุญปรามปรามวยปรามปีปรามใบบุยปีใบบุญปรามปรามวยปรามปีปรามใบบุยปีใบบุญสุดสัปดาห์จะบีบซูนในต่างคณีนเป็นนี้ชมกบงแต่สแตนในขนมวิเชียร์ไลวีริงได้แสดงขนมวีริงเป็นนี้กบงตาฮัตกีฬาจะมวยหนึ่งโอนโอนพอท่านในสลามมวยนี้ยมลือทามีนกลายดอกบัวจับประจำเจริญมีดูจีตั้งปีโรงนำปลายมีแต่ตัวจุ่มในการฮัตกีฬาหนึ่งเอาไว้บนเต็นท์นั่นคือแต่ตัวเหมือนการจำกัดจากดังท่าตาวิเชียร์ไลนี้มีหึงไอจีชนะในกัวจับประจำแต่เทศนาจะมวยหนึ่งชมต่างคณีบัพปิศาจการเรียนในวิชาไรระบกยงคือเมียนไตมองไกแล่หนึ่งมองรงจีงปันไตมันไดเมียนเดินภายในกสิกรรมดำมันไหลหรือโกรูมันไหลดอสรสอาดแบบนิ่งตีวิปจิพลายคลางเมียนเต้นสำหรับขยมรงนี้วิจุยบานเชิญดอสซะตีมุ้ยก่อนเรียนในขนมนึงก่อนเจหายก่อนเมียนจุ่มนู้ดขนมปิกาดำปลายจุ่มมุ้ยบานจุ่มนู้ดติดลูกบานดำจุ่มนู้ดบานจุ่มนู้ดคือบานจุ่มนู้ดสำหรับปุ๊กควงเม็ดจุ่มนู้ดไม่เต็มกูនៅពេលដែលគាត់ដាំនឹងគឺមានភិហ៊ុនក្នុងការដាំក្នុងការធ្វើនឹងនៅពេលដែលយើងប្រមូលផលគឺលក់ឲ្យពួកគាត់អញ្ចឹងអូបាទចាំមានថាសិស្សបានចំណូលដែរបាទតែសិស្សឡើងមកសាលាពេញលោកគ្រូទៅយើងបានចំណូលទៅសិស្សថ្នាក់ណាទៅគឺមានន័យថាអ្នកដែលសិស្សដែលស្ម័គ្រចិត្តធ្វើក្នុងការធ្វើបំណិននឹងក្នុងវគ្គនឹងគឺគាត់បានចំណូលមិនមែនសិស្សទាំងអស់ទេសិស្សទាំងអស់គាត់មានសិទ្ធិគាត់អាចមានចំណងក្នុងការរៀនបានប៉ុន្តែគាត់ថាបើយើងយកទាំងអស់មកអនុវត្តគឺអត់កើតវាច្រើនលោកគ្រូយល់យ៉ាងណាដែរដល់ពេលខាងនៅឃុំរបស់លោកគ្រូអញ្ចឹងមានបច្ចេកទេសដូចជាសាលាដ៏ស្រស់ស្អាតមួយមានតាំងពីសួនបន្លែហើយអញ្ចឹងទៅដល់ពេលអញ្ចឹងទៅលោកគ្រូមានអារម្មណ៍មិនដែរគឺវាពិតជាល្អមែនទែនដោយសារទី1នៅពេលដែលយើងបានធ្វើនៅសាលាអញ្ចឹងទៅកូនសិស្សគាត់យកទៅអនុវត្តតនៅសហគមន៍បាទបាទអញ្ចឹងនៅពេលសហគមន៍រីកបានច្រើនទៀតគឺមានថាវាកាន់តែបង្កើនការដាំដុះរបស់យើងនឹងបាទឲ្យបានច្រើននៅក្នុងផលិតផលក្នុងស្រុកជំរាបសួរពូមេឃុំបាទបាទមេសុខមួយបាទកំពុងតែជជែកគ្នាជាមួយនឹងលោកគ្រូពូមេឃុំក៏អញ្ជើញមកដល់ថ្ងៃនេះគាត់មានកិច្ចប្រជុំជាមួយនឹងនាយកសាលាក៏ដូចជាក្រសួងអប់រំក៏ទៅថាទូទាំងស្រុកក៏ដូចទូទាំងខេត្តវិទ្យាល័យនេះជាវិទ្យាល័យគំរូដែលកែលម្អក្នុងវិស័យអប់រំណាទីនេះមានបរិស្ថានស្អាតដោយការចូលរួមពីលោកគ្រូអ្នកគ្រូអញ្ញាធរនិងសប្បុរសជនជាពិសេសអាណាព្យាបាលរបស់សិស្សអូអញ្ចឹងវាគឺជាផ្នែកមួយនៃការសិក្សារបស់សិស្សដែរបាទអរគុណច្រើនថាជាចောင်းគំរូកន្លែងកែមួយទៀតអាចគំរូកន្លែងកែបាទបាទបាទលោកគ្រូអញ្ចឹងកែតនេះប្រហែលថ្ងៃហ្នឹងអាយុវាសង្កែបនេះវាបានតាំងពីខ្ញុំដាក់មកបានអាយុ28ថ្ងៃហ្នឹងបាទបាទ28ថ្ងៃនៅយូរទូទៅឡើយលោកគ្រូនេះបាទខ្ញុំចម្លែកមែនតើប្រវត្តិការខ្ញុំរៀននៅវិទ្យាល័យអីគឺដូចជាអត់មានជំនាញដាំបន្លែឬក៏តាក់ទងមួយចំកែតអីចឹងសោះដល់ពេលមកដល់នៅបាទវិទ្យាល័យវិរិញហ្នឹងខ្ញុំចម្លែកអារម្មណ៍មែនតើលោកគ្រូយល់យ៉ាងណាដែរនៅពេលដែលបង្កើតឲ្យមានមុខវិជ្ជាបែបនេះឡើងបាទពីមុនមកយើងគ្រាន់តែមានម៉ោងកសិកម្មប៉ុន្តែការអនុវត្តហ្នឹងយើងអត់ទាន់មានដូចបច្ចុប្បន្នហ្នឹងចឹងទេបំណិននេះដើម្បីរកប្រាក់ចំណូលសម្រាប់គាត់រៀននៅវិទ្យាល័យហើយនឹងអាចចំណូលនេះសំទុកដល់ពេលគាត់ទៅសកលវិទ្យាល័យគាត់នឹងសល់ទុនខ្លះដើម្បីទៅរៀននៅសកលវិទ្យាល័យបន្តទៀតចឹងណាប៉ុន្តែបច្ចេកទេសលោកគ្រូទទួលបានមកពីខាងណាទៅចឹងខ្ញុំបានទទួលការបណ្ដុះបណ្ដាលពីសាកលវិទ្យាល័យភូមិន្ទកសិកម្មអូនៅឯរាជធានីភ្នំពេញបាទបាទខ្ញុំមិនប្រកាសថាវិទ្យាល័យដតីទៀតមានកម្មវិធីសិក្សាពិសេសបែបនេះដែរទេអ្វីដែលខ្ញុំដឹងកាលពីចំណុចខ្ញុំរៀនសូត្រគឺគ្មាននោះទេដូច្នេះពេលដែលចូលវិទ្យាល័យវិរិញវាប្រៀបដូចជាខ្ញុំដើរចូលទៅក្នុងពិភពថ្មីមួយហើយចំហមាត់ឃើញនៅចំណុចពិសេសជាច្រើនដែលខ្ញុំមិនធ្លាប់ឃើញពីមុនមកដូចជាការបំពាក់នៅធុងចម្រោះទឹកស្អាតសម្រាប់សិស្សបរិភោគ
นึ่งการรีบจำอนามัยปาริธานสะอาดได้มีนสูนจบ้าดามเชื้อหนึ่งสุดบำเนินชีวิตจิตดาม